មកបងប្អូនទាំងអស់គ្នាខ្ញុំខាន unboxing X20 យូរហើយឥឡូវមក unboxing មួយខ្ញុំទាំងអស់គ្នាដោយសារនេះខ្ញុំត្រូវដាក់ឲ្យភ្ញៀវផងហ៎អញ្ចឹងទៅគឺខ្ញុំ unbox ឲ្យបងប្អូនមើលតែម្ដង X20 បងប្អូនខ្ញុំចង់ប្រាប់ថាឥឡូវនេះកំពុងតែផ្ទុះការគ្រប់គ្រងដោយសារតែបងប្អូនគាត់ add ទៅជាមួយនឹង microphone នេះ add microphone មួយឈុតទៅគឺគាត់ថាច្រៀងព្រោះដូច D20 អញ្ចឹងបាទហើយឥឡូវនេះយើងមកមើលមួយ set របស់ X20 ដែលទទួលបាននេះបងប្អូនដំបូងគេបំផុតហ្នឹងគឺមួយឈុតរបស់គេគឺខ្សែស្ពាយខ្សែស្ពាយខ្សែតទៅប្រភេទបាសផ្សេងផ្សេងខ្សែ OTG និងសាកថ្មហ្នឹងតែមួយបងប្អូនបាទហើយជាមួយនឹងសភៅណែនាំប៉ុណ្្នឹងឯណាបាទអាហ្នឹងសម្រាប់នៅក្នុងមួយឈុតហើយបន្ទាប់មកចុងក្រោយគឺបាសហ្នឹងតែម្ដងហើយបាសគឺយើងមានការអទ្របជាមួយនឹងស្នើយត្រឹមត្រូវហ៎បងប្អូនអញ្ចឹងគឺអត់ភ័យខ្លាចនៅក្នុងការបាក់បែកឬមានបញ្ហាទេនេះអញ្ចឹង X20 នេះកំពុងតែទទួលបានការគ្រប់គ្រងភ្លុកទឹកភ្លុកដីចង់80%នៃ D20 ឥឡូវនេះដោយសារបងប្អូនគាត់ខ្វះថវិកាអញ្ចឹងគាត់យក X20 បូកជាមួយ microphone អញ្ចឹង X20 បូកជាមួយ microphone មួយឈុតនេះតែ219ទេថែមជូនដុំសាកស៊ីន65វ៉ាត់ឲ្យមួយទៀតបាទហើយ microphone មួយឈុតនេះមានដុំបងប្អូន មានដុំ wireless មានជ័រមានខ្សែសាកហើយមានជាមួយនឹង mic ដែកនេះមួយគូ microphone នេះកុំឆ្ងល់ថាអីបានដាក់ទៅច្រៀងលះហើយច្រៀងព្រោះម៉េះដោយសារតែ microphone នេះដែកសុទ្ធវាមិនមែនប្រភេទ microphone ជ័រនេះដែកសុទ្ធតែម្ដងអញ្ចឹងនៅពេលដែលយើងដាក់ច្រៀងគឺព្រោះណាស់បងប្អូនអញ្ចឹងកម្លាំង X20 200វ៉ាត់ដូច D20 ថ្មកាន់13ម៉ោងដូច D20 អូប៉ូឡូ5គ្រាប់ដូច D20 ការធានាមួយឆ្នាំដូច D20 ច្រៀងក៏ព្រោះព្រោះដូចជាមួយនឹង D20 ដែរអញ្ចឹងចង់បានជាមួយនឹង X20 យក X20 ចង់បាន D20 យក D20 តម្លៃ X20 បើយកតែបាសតែ199នេះយ៉ាតែបើយក microphone អែតែ20ដុល្លារទៀតបានថែមដុំសាក65វ៉ាត់ហើយ free ដឹកតម្លៃត្រឹមតែ219ដុល្លារសម្រាប់ X20 ឥឡូវទៅស្ដាប់ខ្ញុំតេស្តសលេង X20 ទាំងអស់គ្នាអរគុណ។